ែកគម្រោងជួសជុលនៅខ្លោងទ្វារខាងកើតប្រាសាទតាព្រំសម្រាប់បាន 35% ហើយកត្រឹមពាក់កណ្ដាលខែតុលានេះគម្រោងជួសជុលខ្លោងទ្វារខាងកើតប្រាសាទតាព្រំសម្រាប់បាន 35% ហើយដោយបច្ចុប្បន្នក្រុមការងារកំពុងជួសជុលថ្មនិងដំឡើងកម្មថ្មនៅផ្នែកខាងជើងក្រោយផ្នែកខាងត្បូងនិងដំបូលជួសជុលបានប្រមាណ 50%លោកស្រីណេស៊ីម៉នមន្ត្រីបុរាណវិទ្យានៃនាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យាបង្ការបានលើកឡើងថាការងារជួសជុលខ្លោងទ្វារខាងកើតប្រាសាទតាព្រំចាគឺមានការវិវត្តច្រើនបើទោះបីជាមានការរាំងស្ទះខ្លះៗដោយសារតែភ្លៀងក្តីហើយបច្ចុប្បន្នការងារសម្រេចបាន 35% ហើយដោយក្រុងនឹងបញ្ចប់នៅឆ្នាំ2023ខាងមុខចាសូមរំលឹកចានៅមុនពេលស្ថានភាពខ្លោងទ្វារខាងកើតនេះគឺមានភាពទ្រុបទ្រោមខ្លាំងដែលចតួខ្លោងទ្វារនេះបានត្រេតនិងមានហានិភ័យទៅដល់ភ្នៀវទេសចរជាតិនិងអន្តរជាតិហើយដោយមើលឃើញយ៉ាងដូច្នេះហើយទៅអាជ្ញាធរជាតិអប្សរាដែលមានកិច្ចសហប្រតិបត្តិការជាមួយនឹងស្ថាប័នឥណ្ឌានិងមានការយល់ព្រមពីគណៈកម្មាធិការ ICC អង្គរបានចាប់ផ្ដើមជួសជុលខ្លោងទ្វារនេះឡើងវិញនៅដើមឆ្នាំ2022នេះជាចំពោះដំណើរការជួសជុលលោកស្រីណេតស៊ីម៉នបានបញ្យល់ថាគឺត្រូវតែរើថ្មទាំងអស់ដើម្បីជួសជុលពង្រឹងគ្រឹះនិងរៀបចំថ្មឡើងវិញដោយស្ថានភាពថ្មមួយចំនួនតូចមានភាពពុកផុយនិងខ្លះបានបាត់ដែលតម្រូវឲ្យប្រើប្រាស់ថ្មថ្មីតែត្រូវក្នុងកម្រិតតិចតួចតែប៉ុណ្ណោះ